ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដានបាទព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាលំនៅឋានពលរដ្ឋចិត្ត3000ខ្នងបាទប៉ះពាល់ដោយសារអំណាចទឹកភ្លៀងបន្តធ្លាក់ជោកជោកគ្នាបាទ បាទគឺនៅខេត្តបាត់ដំបងបាទលំនៅឋានប្រជាពលរដ្ឋជិត3000ខ្នងបាទក្នុងទីប្រជុំជនខេត្តបាត់ដំបងបាទបានប៉ះពាល់ជន់លិចបាទដោយសារតែអំណាចទឹកភ្លៀងបន្តធ្លាក់ជោកជាំជាច្រើនថ្ងៃកន្លងមកបាទតួលេខបន្តអាសន្នពីក្រមការកបាទក្រហមកម្ពុជាសាខាខេត្តបាត់ដំបងបានប្រាប់ឲ្យដឹងថាទឹកភ្លៀងបន្តធ្លាក់បាទ ធ្លាក់ចុះពីតំបន់ស្រុកសំឡូតបាទបានហូរចាក់ចូលក្នុងស្ទឹងសង្កែជាប់ជាប់គ្នាជាច្រើនថ្ងៃកន្លងមកនេះបានបង្កផលប៉ះពាល់ធ្ងន់និងស្រាលបាទជាពិសេសលំនៅឋានរបស់បងប្អូនប្រជាពលរដ្ឋជិត3000ខ្នងផ្ទះបាទក្នុងភូមិសាស្ត្រស្រុកក្រុងចំនួន3បាទរួមមានគឺក្រុងបាត់ដំបងស្រុកបាណន់និងស្រុកឯកភ្នំនៃខេត្តបាត់ដំបងបាទ បាទស្ថានភាពចំនួនទឹកភ្លៀងស្រោចស្រពពីផ្នែកខាងលើស្រុកសំឡូតយ៉ាងជោគជាំបាទនឹងហូរហៀរគ្របដណ្ដប់តាមដងអូរនិងផ្ទៃស្ទឹងសង្កែខាងលើបាទនេះបានជួជន់ខ្លាំងចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែតុលាមកបាទក្នុងនោះបានប៉ះពាល់ដល់ស្រុកបាណន់និងប៉ែកខាងក្រោមរបស់ស្រុកឯកភ្នំសរុបចំនួន 1870ខ្នងផ្ទះបាទដោយឡែកចំពោះការប៉ះពាល់ក្នុងភូមិសាស្ត្រក្រុងបាត់ដំបងមាន6សង្កាត់បាទរួមមានសង្កាត់វត្តកសង្កាត់ស្វាយប៉ោសង្កាត់ចំការសំរោងសង្កាត់រតនៈសង្កាត់ស្លាកែតនិងសង្កាត់ដល់ដូនទៀវបាទសរុបទាំងអស់មកប៉ះពាល់ធ្ងន់និងស្រាលចំនួន 2,648ខ្នងផ្ទះបាទប្រភពដដែលបានបញ្ជាក់បន្ថែមទៀតថាអតិពលជំនន់ដោយសារទឹកភ្លៀងគ្របដណ្ដប់លើខេត្តបាត់ដំបងនេះមិនបណ្ដាលឲ្យមានការប៉ះពាល់បាត់បង់អាយុជីវិតមនុស្សសត្វនោះឡើយបាទគិតត្រឹមថ្ងៃទី17ខែតុលាឆ្នាំ2021បាទ បានចឹងយើងឃើញថានៅបាត់ដំបងបាទខេត្តបាត់ដំបងគឺបានមានចំនួនទឹកភ្លៀងបាទគឺលិចបាទគួរសមដែរបាទឃើញរូបភាពបាទកាកបាទក្រហមយើងបាទចែកបាទចោះចែកអំណោយជូនប្រជាពលរដ្ឋបាទទឹកគឺត្រឹមចង្កេះដែរបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមត្តពុកម៉ែបងប្អូនសូមជូនលោកតាទាំងអស់បាទហើយសូមជូនពរពុកម៉ែបងប្អូនបាទជួបតែសំណាងល្អសុខភាពល្អបាទជាផុតពីជំងឺកាញ់ឆែវកូវីដ-19 ទាំងអស់គ្នាផងដែរបាទសូមអរគុណសូមជម្រាបលា